OK យើងនឹងចាប់ផ្ដើមពីអ្នកដែលមានពិន្ទុតិចជាងគេអាលីសាសូមអញ្ជើញ ខ្ញុំគិតថាខ្ញុំសំណាងដែរដោយសារតាទោះបីជាខ្ញុំបានពិន្ទុតិចប៉ុន្តែខ្ញុំមានអត្ថភាពជ្រើសរើសប្រូតេីននិងបន្លែមុនគេអ្វីដែលខ្ញុំចង់ធ្វើគឺគោលបំណងមុខម្ហូបដែលខ្ញុំគុំធ្វើជាងគេគឺអាម៉ុកបង្កង មកគ្រួសារហប់ឈ្មោះមួយដែរ 5 7ឆាប់ ចាបូរ៉ាសូមអញ្ជើញ វ៉ាខ្ញុំយកហើយណា ដំបូងឃើញបកងខ្ញុំថាផៃខ្ញុំចង់ធ្វើម្ហូបហ្នឹងចេញពីបកងតែដោយសារសារអាលីសាជាអ្នកបានរើសមុនអញ្ចឹងគាត់បានយកបកងហើយអញ្ចឹងខ្ញុំមកឃើញគាត់យកបកងទៅក៏ខ្ញុំដូរមកម្ហូបទៅគាត់ថាខ្ញុំចង់យកប្រូតេីនដែលផ្សេងពីគាត់ក៏ខ្ញុំឃើញត្រីខ្ញុំយកត្រីទៅដោយសារថាខ្ញុំឃើញត្រីខ្ញុំនៅឃើញតែខ្ញុំអញ្ចឹងក៏ខ្ញុំយកសម្រាប់ចិត្តយកត្រីធ្វើជាប្រូតេីនកូនហើយនឹងមានបន្លែផ្សេងទៀត អ្នកបន្ទាប់បីឡើង មុនដំបូងគេខ្ញុំចង់បានប្រូតេីនដែលជាសាច់បង្កងតែលីសាគាត់យកច្រើនអញ្ចឹងវានៅខ្វះហើយអញ្ចឹងខ្ញុំក៏បានយកប្រូតេីនដែលជាសាច់គោហើយបន្ទាប់មកខ្ញុំបានយកបន្លែច្រើនមកដូចជាត្រយងឆេកហើយនឹងមានស្ពៃមានអីអញ្ចឹង យើងហា បន្ទុកខ្ញុំបាន9អញ្ចឹងសម្រាប់ខ្ញុំ9មុខពេលច្រើនในការខ្ញុំបានតែ2មុខហេតុអីខ្ញុំធ្វើបានល្អចុះតម្រាំ9មុខអញ្ចឹងខ្ញុំអត់មានអារម្មណ៍ថាភ័យក្នុងការរើសអស់ហ្នឹងទេគ្រាន់ថាខ្ញុំត្រូវរនឹកថាធ្វើម្ហូបអីវិញទៅចំណាយសាច់ហើយនឹងបន្លែហ្នឹងវាគ្រប់គ្រាន់ហើយមានការរៀបចំចានស្អាតសមល្មម គេគ្រប់ចំនួន បងហាសូមអាស្បាតករក្រមួយទៅ